បាទសួស្តីបងប្អូនរសិកកីឡាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទជាបន្តទៀតរយៈនេះខានចេញវីដេអូជូនបងប្អូនយើងទស្សនាបាទជាពិសេសគឺការបង្ហាញពាក់ព័ន្ធទៅនឹងបាទពូជមន់ពីកសិដ្ឋានស្ដេចបាសីបង្កាត់បៃសនិងសេដ្ឋីដូងបាទអញ្ចឹងយើងមកមើលបាទអាឈុតនេះបងប្អូនអានេះគឺ ប្រវត្តិ6ប្រកួតបាទប្រវត្តិ6ប្រកួតសម្រាប់បាមកគ្រាប់នេះបាទសម្រាប់បាមកគ្រាប់នេះហើយបច្ចុប្បន្នគឺយើង cross បាទ cross ជាមួយនឹងខ្សែមេសម្មុំប្រចាំកសិដ្ឋានបាទខ្សែមេសម្មុំប្រចាំកសិដ្ឋាននេះឈុតនេះសុទ្ធតែបងប្អូនវាណាមេហ្នឹងគឺបងប្អូនវាទាំងអស់ហ្មងឈាមជ័រតែមួយទេគាត់ថាមេខ្លះវាចេញមកវានៅមានសម្មុំមេខ្លះវាអត់សម្មុំប៉ុន្តែបងប្អូនវាទេបាទហើយគីឡូអត់ក្រោមពី25 24 25ឡើងទេចំពោះមេមួយមួយហើយជាមួយនឹងបាននេះក៏ចូល40បងប្អូន38ឥឡូវហើយជា40 40ល្បាក់41បាទ40ល្បាក់41បាទឥឡូវនេះលឺ snow ចំណី។